អង្គការព្រះអង្គគង់នៅដែនដីនឹងពីដើមជារឿងនិទានមកជានគរស្រុកយៈដែលយើងតែងតែរឿងនិទានដូចជារឿងរាមាញ្ញៈរឿងរាមកេរ្តិ៍គេថាយៈនៅនគរលង្កានោះបើតាមពុទ្ធសាសនាពីដើមស្រុកយៈយៈទៅសុំព្រះអង្គដើម្បីផ្សព្វផ្សាយសាសនានៅកន្លែងហ្នឹងតាហើយយើងតែណាំដឹងគុណម៉ែមដឹងគុណឪណាំដឹងគុណម៉ែមដឹងគុណឪអត់ដឹងប្រសងអត់ដឹងអាចារ្យយើងហៅថាថ្មិលថ្មិលអត់សាសនាពួកនៅក៏លើនៅលើនោះដែរព្រោះនៅសពថ្ងៃហ្នឹងឯងពួកថ្មិលនៅលើនោះដែរហើយដល់ព្រះអង្គរៀបចំទៅទេវតាកន្លែងនឹងក៏យល់ព្រមមហិន្ទទេទៅរៀបចំកន្លែងនឹងមានធ្វើអត្ថកថាមានធ្វើអីទៅហ្នឹងអញ្ចឹងដល់តែពេលសង្ឃាយនីទី3នៅឆ្នាំ238កន្លងផុតទៅហ្នឹងអត់ទាន់មានសិភៅទេបានព្រះរហន្តទាំងឡាយជំនុំគ្នាណែគ្នាយើងឥឡូវហ្នឹងយើងនៅចាំណាពេលអត់ពីយើងទៅលោកជំនាន់ក្រោយហ្នឹងក្រែងលោកអត់ចាំក្រែងភ្លេចបាទអញ្ចឹងយើងគិតសរសេរជាអសជំនុំគ្នាសរសេរជាអសចាប់ដើមធ្វើម្ដងទៀតប្រមូលគ្នាសរសេរជាអសណានាចេះសិយាឡាសិយាឡាទៅណានាចេះទេវនាគរីសរសេរទេវនាគរីទៅហើយណានាចេះអសនឌីអសព្រូមីសរសេរព្រមីទៅណានាចេះឡាតាំងសិយាឡាតាំងទៅសម័យនោះសរសេរបានទៅប៉ុន្តែយើងយកជាគោលភាសាសិយាឡាសរសេរបានហើយបានជាអសនឹងហើយព្រះមហិន្ទទេនឹងចាប់ដើមបង្កើតអត្ថកថាជំនាន់នឹងមកមានអត្ថកថាបច្ចរិយអត្ថកថាករណ៍ទីបង្កើតនៅលើក្បូនហើយអត្ថកថាកើតច្រើនទៀតជំនាន់ពុទ្ធឃោសាចារ្យនេះដែលកើតមកបន្ទាប់នេះបង្កើតធម្មបទបង្កើតគម្ពីរសមន្តបសាទិកាគម្ពីរកាំងខាវិតរណីជាដើមនេះដល់លទ្ធសេបង្កើតបានអញ្ចឹងទៅនិយាយពីនៅឥណ្ឌានោះម្ដងមានលេចរឿងរ៉ាវមួយទៀតពីឈ្មោះឃោសៈក្នុងសាសនាកន្លងទៅបាន500ជាងនឹងមានអ្នកប្រាជ្ញមួយឈ្មោះខោសៈ596អញ្ចឹងខ្ញុំណាជាង500នឹងខោសៈកើតឡើងនៅលង្កានៅក្បែរតំបន់ពោធិគយានឹងនិយាយពីបកែគាត់នឹងខាងសាសនាព្រាហ្មណ៍បកែអូយបកែដៅសួរវាតេអីណាក៏ឆ្លើយមិនរួចដែរសិទ្ធិព្រះអរហន្តបាទដោះមិនចេញហើយជឿនការដោះចេញដែរបាទត្រូវនិស័យគ្នានិយាយវាអត់ចូលគ្នាសួរចោះសួរឡើងសួរចោះសួរឡើងញោមញាតទៅមកសួរចំព្រះរេវតៈសួរចំលោកឆ្លោយចេញឲ្យទាំងអស់លោកឆ្លោយចេញឲ្យទាំងអស់ហើយដល់ហើយនោះគេសូត្រគាថាគេទៅសូត្រញ៉ែញ៉ៅទៅអដេញសាសនាព្រាហ្មណ៍នឹងលោកថាដូចសំឡេងប៉ែប៉លោកថាណ៎ណាគេសូត្រដូចសំឡេងប៉ែប៉នោះដូចប៉ែប៉យំនោះតែបើខោសៈគេចង់ខ្ញាល់គេថាណាសំឡេងប៉ែប៉ហ្មិចយល់ដែរនឹងសំឡេងនឹងយល់ដែរលោកពយល់ប្រាប់លោកយល់សំឡេងហ្នឹងមានន័យថាចេះសួរលោកយល់ទាំងអស់ឥឡូវលោកសុំសួរវិញលោកលេងលើកពីបត្រៃបីដកពីអភិធម្មចិត្តរបស់រមាត់យកទៅសួរមានឯណាពួកព្រាមដែលចេះអភិធម្មអីឆ្លើយមានន័យចេញអីអញ្ចឹងចង់ចេះដែរសុំរៀនផងហេរៀនបានឯតលតបួសបានបរៀនហើយពួកនោះពួកព្រាមប្រមាញ់សាសនាបួសក៏បួសដែរឲ្យតែបានរៀនព្រោះមកយោហើយមិនដែលចាញ់គេសោះមកចាញ់លោកមួយអង្គហ្នឹងអន់ពេកបើអញ្ចឹងសុំរៀនពីលោកអង្គហ្នឹងទៅខ្លាំងលើគេទៀតសំបុះបានតបុះទៅរៀនធររៀនអាវិន័យយូយូទៅសម្លឹងឃើញមីហែងឃើញក្អមហូអាឯងរៀនមកមុននេះដូចបំបែងឆ្នាំងដីទេតឯនេះដូចមីហ៎របស់នោះនាំឲ្យកើតស្លាប់វល់វល់ក្នុងវត្តដាក់ទេណែរបស់នេះបានចេញចាក់ទុករៀនរៀនយល់ច្បាស់ក្នុងធរព្រះបោះកពីព្រាមចោលនឹកឃើញថាអត់មានតម្លៃដូចវាងគិសៈគោះក្បាលខ្មោចអញ្ចឹងណាខ្ញុំណាគោះក្បាលខ្មោចពោកក្បាលខ្មោចចេះនិយាយស្រាប់តែប៉ងឲ្យគោះក្បាលព្រះរហន្តពោកអត់ចេះនិយាយចាញ់ព្រះរត់មកបួសដែរមានតាគ្រូថ្នាំមួយទៀតស្ពាយថ្នាំមកថងយាមដើរមើលជំងឺណានាឈឺពោះថ្នាំវារើពេញថងយាមស្រែកថាខ្ញុំថ្នាំឈឺពោះកន្លះឈឺក្បាលថ្នាំនឹងស្រែកថាខ្ញុំថ្នាំឈឺក្បាល
នេះប្រកែដល់ម្លឹងមុនអាគមគាត់ដល់មកដល់ព្រះព្រះទូថាមើលរអាថ្នាំកុំឲ្យងាប់តិចមើលមកថងយាមស្ងាត់អីសូនគ្មានវិណាចិត្តស្ទឹងពងរះសោះថ្នាំហ្នឹងដល់រអាថ្នាំអត់ងាប់បាននឹកថាឯងគ្រូថ្នាំក៏គេចមិនផត់ពីស្លាប់បើអញ្ចឹងមានតែធ្វើសេចក្តីល្អក៏វត្តអាថ្នាំហ្នឹងចេញចូលសាសនាព្រះពុទ្ធឥឡូវខោសាក់ហ្នឹងមកជឿសាសនាព្រះអ្នកដែលកសាងរូបព្រះមុនគេនេះយើងហៅថាស្ដេចកនិស្សកៈនឹងទីប្រឹក្សាស្វៈខោសៈហ្នឹងក៏មកពីព្រហ្មញ្ញសាសនាដែរពីដើមពួកព្រាហ្មណ៍ទេប៉ុន្តែដល់គេសិក្សាគម្ពីរព្រះយើងទៅគេជ្រះថ្លាគេបែរមករកគម្ពីរព្រះលន់ប៉ុន្តែមានយើងសម័យសពថ្ងៃនេះជួនកាលស្រាប់តែបោះគម្ពីរព្រះទៅរៀនព្រាហ្មណ៍វិញអាហ្នឹងអាត្មាមិនដឹងដែរពីដើមគេបោះគម្ពីរព្រាហ្មណ៍មករៀនគម្ពីរព្រះឯងឥឡូវអ្នកខ្លះទៅរៀនគម្ពីរព្រាហ្មណ៍វិញប៉ុន្តែដោយសារប្រទេសយើងវាជាប់ទាំងពីរហើយវប្បធម៌ណាដែលនៅថៃអាសាក៏ចេះតែជាប់ចឹងទៅឥឡូវមិនបាច់និយាយពីរឿងនេះណានាកាន់អីក៏កាន់ទៅអាត្មាមិនខ្វល់ទេហើយក៏អត់មានថាឲ្យណានាដែរប៉ុន្តែនិយាយពីរឿងលោកនេះដល់តែរៀនចេះដឹងចឹងទៅក៏នឹកថាលោកគ្រូអញថែលអស់ឲ្យបរៀនណាថែលអស់ឲ្យបរៀនអញហើយមើលទៅលោកនឹកក្នុងចិត្តដឹងភ្លាមដឹងភ្លាមលោកថាណែឯងមិនសមជាកូនសិស្សអាត្មាទេចឹងភ័យខ្លួនចឹងឯងគាត់ទៅនឹកក្នុងចិត្តប៉ុណ្ណឹងដឹងដល់លោកដល់ចឹងសុំទោសសុំទោសលោកលោកបានឱកាសលោកថាណែឯងចង់សុំទោសឲ្យរួចខ្លួនណែឯងដឹងទេនៅស្រុកឥណ្ឌានេះនៅស្រុកជំពូទ្វីបយើងនេះបត្រៃ3ដកយើងមានប៉ុន្តែមានកាដាកោកដោកាត់ទឹកលិចភ្លើងឆេះបាត់បងខ្លះនៅមិនគ្រប់ភៀកទេឥឡូវដឹងណោះនៅលង្កានោះគេមានបត្រៃ3ដកគ្រប់ភៀកណែឯងចង់សុំទោសណែឯងទៅចម្លងបត្រៃ3ដកនឹងដាក់ជាភាសាមគ្គធៈទៅបានន័យថាចម្លងពីភាសាសិហលៈនឹងមកជាភាសាបាលីទៅពីនឹងលឺតែអញ្ចឹងដើម្បីចង់សុំលាទោសកុំឲ្យខុសទៅចម្លងបត្រៃ3ដកហ្នឹងប៉ុន្តែមុននឹងទៅទៅសំដែងធោះឲ្យម៉ែជឿសិនព្រោះម៉ែមិនគោរពប្រសងទេម៉ែនោះសាសនាព្រាហ្មណ៍ទេសំដែងធោះប្រုပ်ម៉ែរួចស្រេចក៏បានចេញដំណើរមកតាមផ្លូវទឹកញោមមកមកតាមផ្លូវទឹកវាចៃដនជួបប្រពន្ធតថាលោកទៅចម្លងប្រហែលឆ្នាំហើយទៅមួយឆ្នាំហើយបានតែមកក្បាលហ្នឹងលោកសួរថាណែឯងទៅណាថាទៅចម្លងបត្រៃ3ដកហេវាមានមិនងាយទេខ្ញុំហ្នឹងមួយឆ្នាំហើយបានតែប៉ុណ្ណឹងហ្នឹងហើយណែឯងទៅធ្វើម៉េចកើតសមត្ថភាពប៉ុណ្ណឹងទៅមិនកើតទេកុំអីលោកឧបមាថាគេមានកូនកំមុំមួយស្អាតហើយបើអ្នកកហ្នឹងចូលទៅតដឹងទៅគេអត់ឲ្យហើយចឹងខ្ញុំអ្នកខគួរទៅសាកមើលហើយអ្នកកនោះប្រាប់ថាហេណែឯងបាច់ទៅឯងខ្ញុំចូលទៅគេមិនឲ្យផងហើយចុះឃើញលុយនងគេមកលុយគេឲ្យមកឯណេះវាគួរទៅសាកមើលលោកថាបើចង់ឈ្នះទៅទៅទៅចង់ណាស់យកដៃចានេះទៅឲ្យអាដៃចាហ្នឹងបានដៃចាពីទៅសពើទៅដល់លំមាត់ទឹកឡង្ការហ្នឹងមិនទាន់ឡើងផងស្រីខ្ញុំបង្រើគេពីរនាក់គេប្រយ័យម្ដងទឹកឆ្លោះគ្នាជេរគ្នាបាញ់ម៉ាំនៅមាត់កំប៉ុងហ្នឹងលោកណថាតែគេឆ្លោះគ្នាវាយគ្នាមែនទែនគេរស់សាក់ស្័យគ្មានបណ្ណាទេមានតែឯងសាក់ស្័យឥឡូវមិនដឹងធ្វើម៉េចទេទាញសត្រាមកពីសន្លឹកដៃមួយកាន់ដៃចាមកខាងដៃមួយទៀតកាន់ដៃចាមួយសរសេរសងខាងនាងនេះជេរថាម៉េចសរសេរដៃខាងនេះនាងនេះជេរថាម៉េចសរសេរដៃខាងនេះសេះនេះកន្លងយំក៏ទៅអ្នកទាំងពីរអ្នកជេរគ្នាប្រមាណម៉ាត់លោកសរសេរតាន់ទាំងអស់ធ្វើឲ្យនឹងងឹងនេះកន្លងយំយ៉ាងសេះទាំងសងខាងនេះបញ្ញាលោកដល់ម្លឹងសរសេរនឹងរួចស្រេចចឹងទៅមែនដូចគិតមែនដល់ទៅរឿងនឹងឆ្លោះអង្គមអង្គិលប្តឹងដល់តឡាកាគេសួររកសាក់ស័យគេថាគ្មានសាក់ស័យមានលោកម៉ងនៅក្បែរនឹងទៅចាប់លោកមកយកមកសួរសាក់ស័យលោកមិនបាច់ឲ្យចាប់ទេលោកហុចអាសត្រាលោកសរសេរនឹងយកទៅអាននេះបោះនាងនេះនេះបោះនាងនេះថាមិនខ្លះនៅនឹងគេថាមិនធម្មតាចូលទៅដល់លង្កានឹងភ្លាមទៅទៅវត្តមហាវិហារមេខករីមហាវិហារសម្ដេចព្រះសង្ឃរាជគេនៅនឹងគេរបៀបមើលស្រាលលោកទៀតដូចថាណែឯងទៅណាមកព្រែកពីអ្នកប្រាជ្ញស្អីដែរនោះមកព្រែកពីកាងារប៉ុណ្ណាណីមកធ្វើដូចកលាស់បេះអីចឹងដូចជាចង់មើលងាយចឹងណាឥឡូវមើលបើណែឯងចេះមែនយើងចង់សាកបន្តិច
ណែនសេសភៅឲ្យយើងមើលមួយដោយណែនមិនចម្លងតាមបត្រៃបៃដកមិនយកតាមត្រែបដកឲ្យបកកើតសភៅឲ្យបានយើងឲ្យយើងមួយលោកចាប់ដើមសសេកពីមៈកពីវិសតមៈសសេរួចហើយសឹងបានមកលួចបាក់សឹងលួចមកផាំងភ្នាក់ឡើងបាក់ពីណាយកបាក់ហ្នឹងពីផឹកឡើងត្រូវឲ្យគេផងមកចេះសសេបានមកក្បាលទៀតសេះឲ្យដាក់ទុកទៀតសឹងលួចទៀតបានលួចបាក់ទៅហើយទៀតសសេលើកទី3ចិត្តភ្លឺចិត្តទៅសសេលើកទី3សសេឲ្យក៏នឹងចងជាប់ស្បង់ចងវាក់ជាមួយស្បង់សឹងបានផងបលួចទៀតមកយកបានគេចងជាប់ហើយបានដឹងរឿងផឹកឡើងដឹងទាំង3ហេតុអីបានបានលួចបានចង់នឹកថាអាសមត្ថភាពសសេសភៅប៉ុណ្ណឹងសមត្ថភាពប្រពុតតខោសាចារនេះសសេបាន3ចោះប៉ុណ្ណឹងមកយកប៉ុចង់បង្ហាញអញ្ចឹងបានប្អិនលួចហ្នឹងបើប្អិនមិនធ្វើអញ្ចឹងគេមិនដឹងថាលោកមានសមត្ថភាពដល់សរសេរបានប៉ុណ្ណឹងឯងបានប្អិនប្រគេនណារបស់យកទៅពីរចប់មុនយកមកដាក់ន្ទឹមគ្នាដូចគ្នាថែងទាំង3ក្បាលពុទ្ធកោសសាចាថាយកទៅថ្វាយខ្លួនឯងទៅអាត្មាមិនយកទៅទេគេឲ្យសរសេរមកក្បាលសេះដល់3គេថាអាត្មានឹងអួតបានប្អិនអ្នកយកទៅថ្វាយផ្ទាល់បានគេឃើញថាស្នាដៃលោកខ្លាំងពេលគេបង្រៀនសាសគេបញ្យលរອບអាទិត្យឲ្យសោះមិនយល់សោះកន្លែងហ្នឹងវាដូចជាឆ្កងពេកលោកអាចមើលទៅឃើញដូចជាមិនតំណងលោកចូលទៅបញ្យលតែមួយផ្លែសោះគេយល់ស្រែកយល់ភ្លឺថ្លាញឹមអញញឹមពេញសាលាអស់ចាណាញោមលោកទៅបិណ្ឌបាតត្រឡប់មកពីបិណ្ឌវិញដើររើសតែស្លឹកថ្នោតស្លឹកថ្នោតចាស់ចាស់ជ្រុះមកលោកដើររើសយកមកទៅសេជំនាន់ហ្នឹងអត់ទាន់មានរោងចក្រកដាស់ដូចយើងតាមផ្លូវមកមិញហ្នឹងណារើសសេតែលើស្លឹកត្រាំងស្លឹកថ្នោតឯហ្នឹងទេអ្នកលួចទឹកថ្នោតជ្រះខ្លាំងលោកពេកយកទឹកថ្នោតមកប្រគេនលោកតញយហ្នឹងឯងដល់ឲ្យលោកចាប់តាមសរសេរទៅគេមើលងាយលោកគេថាលោកខ្វះប្រហែលជាមិនចេះសង្ស្ក្រឹតទេលោកហ្នឹងលោកបង្ហាញពីចំណេះដឹងខាងសង្ស្ក្រឹតទៀតលោកក៏សរសេរជាប់លោករៀបចំអត្ថកថារៀបចំអីតាំងពីសម័យកាលនោះមកអញ្ចឹងហើយលោកប្រមូលអាកាពីខុសខុសប្រមាណដុតចោលស្នាដៃពុទ្ធកោសាចារលោកសរសេរកាពីវិសុទ្ធមគ្គដែលយើងរៀនរាល់ថ្ងៃកាពីធម្មបទកាពីកង្ខាវិតរណីកាពីអត្ថកថាសមន្តបាសាទិកាហើយនឹងសភុផ្សេងផ្សេងទៀតណាញោមណាហើយចំណែកខាងព្រះសរិមង្គលាចារ្យលោកបានរចនាគម្ពីរមង្គលៈអតិពនីដែលយើងរៀនរាល់ថ្ងៃហ្នឹងអញ្ចឹងចាប់តាមសរសេរអសរហ្នឹងមានត្រឹមសង្គាយនីទី4ហ្នឹងមកប៉ុណ្ណឹងឯងខ្ញុំកណាសំដែងប៉ុណ្ណេះបើយូរពេកបើវែងពេកច្រាប់ចាញ់ខ្លះបើនៅខ្វះចន្លោះតណាសោកបំពេញឲ្យផងសូមនិមន្តជ្រាបអតិសន្ត្រង្ខោវៈមនីលោកម្ចាស់ដ៏មានបញ្ញាឆ្លាតឆ្លើយមកនឹងរៀងក្បោះក្បាយហើយញោមបានដល់ក្បោះក្បាយតិចតើអាត្មាចេះរមើញាតញោមមិនងោកលិចមកទៅកើតចឹងដល់តែងោកលិចងោកកើតចឹងទៅអាត្មានឹកឃើញរឿងមួយរឿងកិលាបដាល់ញោមបើកិលាបដាល់វាមាន5ទឹកហ៎បានដល់ទៅពេលញាតញោមអ្នកស្ដាប់ធរហ្នឹងមានប្រមាណទឹកហ៎ញោមចាំមើលសួរអនុថែប៉ុន្តែក្រៅធរហ៎ញោមណាអនុថែចង់សួរអនុថែជីកមើលកិលាបដាល់កិលាវាយបុកគេមាន5ទឹកហើយចុះអ្នកស្ដាប់ធរមានប្រមាណទឹកដែរបើសិនជាមានសូមបញ្ជាក់បន្តិចទៀតមើលសូមសាឡបងសូមរតនីមាន7ទឹកសូមជ្រាបដឹងទៀតញោមអ្នកស្ដាប់ធម៌មាន7ទឹកហើយចុះ7ទឹកនោះទឹកអាម៉េចខ្លះទៅអនុថែសូមនិមន្តបកស្រាយមាន7ទឹកខុសពីកៃឡាកាសខុសពីកៃឡាបដាល់បដាល់គេ5ទឹកហើយអ្នកស្ដាប់ធម៌7ទឹកស្ដាប់យូរយូរធ្លាក់មកនៅ6ទឹកស្ដាប់យូរយូរទៀតធ្លាក់មកនៅ5ទឹកស្ដាប់យូរទៀតធ្លាក់មកនៅ4ទឹកអាទឹកហ្នឹងទឹក10ទឹក1ម៉ែត្រ
អានឹងទឹកដល់ផឹងវាមកទឹកដល់ទឹកវាមួយម៉ែត្រអានឹងទឹកវាស់ម៉ែត្រហ្នឹងអង្កលទីស្ដាប់ដបងអង្គុយត្រង់ផ្លឹងទៅ7ទឹកវាស់មិនខ្វះដល់ឡើងលោកទេរៀងយូរបន្តិចទុនខ្លួនបន្តិចធ្លាក់មកនៅ6ទឹកដល់ឡើងយូរបន្តិចទៀតមក5ទឹកយូរយូរ4ទឹកអាទឹកចំក្រោយដល់កទេឡាអានឹងទឹកអ្នកស្ដាប់ធေါ်ញោមញាតពុទ្ធបរិស័ទសំដែងធေါ်ស្មាហ្នឹងលក់ស្រួលអាត្មាចំណាំមើលញោមមកអារឿងថ្ងៃត្រង់ហ្នឹងចាស់ចាស់ថាពុលបាយប៉ណ្ណអាត្មានឹកថាបើបាយពុលមិនក៏យើងរស់បាយមិនពុលហ្នឹងក៏មិនដឹងអ្ហ្មិចតែដាក់ទៅហើយមានឯណាតែបាយហើយហ្នឹងងឺងែងឺងែប្រគុណម្ចាស់មហាខែហ្នឹងទៅញយមិនស្រួលសមាធិជាប់នៅក្នុងឡានហ្នឹងខ្មឹកនៅអញ្ចឹងបលិសឆ្វែលជុំវិញឡានស្មានគេឡានដឹកព្រះសម្រិទ្ធញោមញាតពុទ្ធបរិស័ទអាចទៅនៅខ្មឹងលើឡាននេះគេសង្ស័យឡានដឹកព្រះអញ្ចឹងអារឿងហ្នឹងពេលថ្ងៃត្រង់ហ្នឹងឆាប់លក់អញ្ចឹងបានជាតិភ័យខ្លាចយាយយាយលក់ទៅក៏លោកមានគេទិញអីអញ្ចឹងណាអាហ្នឹងអីចាញោមព្រោះក៏ដោយមិនព្រោះក៏ដោយធ្វើមុខដោយកំពុងតែព្រោះអញ្ចឹងទៅណាយល់ក៏ដោយមិនយល់ក៏ដោយធ្វើដូចជាកំពុងតែយល់ណាស់កំពុងតែចូលណាស់អញ្ចឹងទៅអាអាត្មាហ្នឹងមិនចេះតែមានកម្លាំងបោចបោចអញ្ចឹងទៅដែរហើយតែអញ្ចឹងប្រគុណម្ចាស់មើលមុខញាតញោមផងបើមុខគាត់ស្ងួតមាត់គាត់ស្ងាបស្ទើក្រាបស្ទើកថែងសំបីធរនោះនៅវែងសង្ខេបលើកលែងលាគេទៅជួនកាលគេធន់ជួនកាលគេថប់គេមិនថាបើគេជាតែប្រថុយប្រអប់ស្នាសញ្ញាថាគេចង់ទៅផ្ទះហើយអានេះខ្ញុំកណាគ្រាន់តែធឿនប៉ុណ្ណឹងឯងអញ្ចឹងមិនដឹងខុសមិនដឹងត្រូវទេប្រគិនប្រគុណម្ចាស់មេប្រយោគត្រួតពិនិត្យចម្លើយសាធុខ្ញុំកណាអត់ដឹងដែរប៉ុន្តែប្រហែលអនុថែដឹងនឹងប្រហែលជាធ្លាប់ស្ដាប់ធម៌ពមាន7ទឹកអញ្ចឹងមែនណាញោមតបងណាខ្លួនឡើងនៅ7ទឹកឲ្យរៀងនៅឡើងខ្ពស់ធម្មតាណាចំហដល់តែពេលស្ដាប់យូរយូរក្រាបដល់កទេលហ្មងដល់តែក្រាបយូរយូរលក់អាហ្នឹងអនុថែណាបើញាតញោមប្រហែលជាមិនដូចអនុថែអញ្ចឹងទេបាទហើយញាតញោមស្ដាប់ឲ្យសំណួរខាងដើមមិញហ្នឹងអាត្មាបានសួរលោកថាកោយពីព្រះធម៌ដែលទាំង 84,000 ព្រះធម៌មកខាងហ្នឹងដែលមាននៅក្នុងសភៅហ្នឹងមានតាំងពីប្រពុតប្រេណពៀនឬក៏ក្រោយព្រះអង្គប្រេណពៀនឬក៏គេទឹបនឹងសរសេរក្រោយនេះទេលោកឆ្លើយថាគេទឹបនឹងសរសេរក្រោយនេះទេក្នុងរវាងសង្គាយនីលើកទី4ឲ្យអនុថែឲ្យបើឆ្លាតម្លឹងម្លឹងមិនអីទេចាំត្រឡប់ទៅវិញខ្ញុំបករណាឲ្យឡានជិះអនុថែបាទឥឡូវខ្ញុំបករណានឹងលើកសំណួរសួរទៀតហើយអនុថែឆ្លើយបានល្អយ៉ាងហ្នឹងអើបញ្ចូលធម្មពលឲ្យទៅអនុថែខ្ញុំបករណានឹងសួរទៀតហើយខ្ញុំបករណាឆ្ងល់អញ្ចេះថាព្រះធម៌ព្រះវិន័យដែលព្រះសម្មាសម្ពុទ្ធអ្នកប្រាជ្ញទាំងឡាយបានចងក្រងមកហ្នឹងជារៀងកពីតែចុះអ្នកដែលចងក្រងជាតិជាកម្ពីពុទ្ធវចនៈនៅក្នុងសភៅនោះគេចងក្រងនៅប្រទេសណាដែរទៅអនុថែសូមវិសាជនីគេឆានទឹកសោះថាគេបញ្ចូលធម្មពលអាហ្នឹងគេហៅថាទឹកបរិសុទ្ធប្រយ័ត្នទៅហៅធម្មពលអញ្ចឹងវស្រែកទឹកតាមផ្លូវសុំញាតញោមញោមអើយមានធម្មពលដែរអាត្មាសុំបន្តិចមកចាប់ហើយតែឈប់ចំអាហាងតំណែងគេលក់ចាប់ហួយនឹងញោមអើយអាត្មាទិញធម្មពលបន្តិចមកតែគេយកអគុយមកហើយអាហ្នឹងគេថាទឹកសុទ្ធទេតា
ហើយខ្ញុំបកករណាមិញនឹងលើប្រគុនម្ចាស់ថាបើឆ្លោយឲ្យលោកទៅវិញលោកឲ្យឡានជីបើខ្ញុំកណាជីឡានបានហើយបើឲ្យឡានជីវិញវាអត់ស្រួលទេខ្ញុំកណាតនីតំនឹងឡានមកបានទេមិនឲ្យឡានជីទេសុំចិត្តជីឡានវិញប្រគុនម្ចាស់ត្រប់ឲ្យឡានជីមុនចុះអរៀននេះមិនលេងចូលហ្មងបត្រៃ3ដកអង្កាលពីគេធ្វើឡើងជាសិភៅដបងគេនឹងនៅប្រទេសសរីលង្កាដែលយើងហៅថាលង្កាទ្វីបសូមនិមន្តជ្រាបសាធុគេចងក្រងគេរៀបចំនៅប្រទេសលង្កាដែលហៅថាលង្កាទ្វីបហើយចុះនៅប្រទេសសរីលង្កានោះចុះហេតុអ្វីបានជានៅប្រទេសខ្មែរយើងនឹងមានដែរអនុថែតើហូរចូលរបៀបណាដែរទៅនៅសូមវិសាជនីមកពីប្រទេសខ្មែរយើងក៏មានរោងពុំដែរណាអង្គម្ចាស់សូមជ្រាបសាធុបណ្ដាមុននឹងចេញរូងពុំចេញជាសភៅនឹងអនុថាតើហូរចូលមកប្រទេសកម្ពុជានឹងបធរនឹងណាហូរចូលមកប្រទេសខ្មែរមុននឹងចូលដល់រូងពុំនឹងតើមានរឿងរ៉ាវយ៉ាងណាដែរសូមវិសាជនីបធរសិតទៅហូរចូលមើលទៅទឹកបាត់ធំមិនចេះហោចូលទេបើហោថ្ងៃហ្នឹងញៀនញោមហោពីម្ពិញមកហើយក៏គេដឹកមកគេដឹកមកទេមិនមែនចេះតែហោទេពុទ្ធសាសនាចូលក្នុងប្រទេសកម្ពុជាតាំងពីព្រះពុទ្ធសករាជ309ឆ្នាំម្ល៉េះតាមសិលាចារឹកនៅវោកាញ់តាមផោះតាងដែលមានតាមកំពង់តាមបលឹងកំពង់ផែអូកែវជ្រួយម៉ាឡាយូជាដើមមកជាពិសេសនៅយាត្រាងខាងព្រះតាពាំងខាងកម្ពុជាក្រោមអីណាញោមណានឹងតាំងពីពុទ្ធសករាជព្រះនិព្វានទៅ309ឆ្នាំមានសាសនាចូលមកក្នុងស្រុកខ្មែរប៉ុន្តែមិនទាន់មានបត្រៃ3ដកទេឯបត្រៃ3ដកនេះសាសនាកន្លងទៅ1000ជាងហើយបានមានសូមបញ្ជាក់ឯកសារជូនបន្តិចមានឆ្នាំរៀបរាប់ខុសៗគ្នាខុសគ្នានឹងភាគច្រើនសិភៅឯកសារខ្លះថាពុទ្ធសករាជកន្លងទៅកំឡុងប្រហែលជា1200ឯកសារខ្លះថា1560ឯកសារនឹងសម្ដែងជូនញោមញាតពុទ្ធបរិស័ទទាំងឡាយនឹងរឿងរ៉ាវអញ្ចេះមាននៅក្នុងឯកសារពងសាវតាវត្តទឹកវិលពងសាវតាវត្តកោកាពងសាវតាវត្តកំពង់តឡាចក្រោមឯកសារពវាំងជួនឯកសារលោកគ្រូសុងស៊ីវឯកសារព្រះធម្មលិខិតលន់ឡាយឯកសារលោកបណ្ឌិតរស់ចន្ទ្របុត្រឯកសាររបស់លោកល្វីហ្វីណូឯកសារពុទ្ធសាសនបណ្ឌិតនឹងឯកសាររបស់លោកមុំភឿនជាដើមច្រើនញោមច្រើនឯកសារនឹងពងសាវតាខ្មែររបស់លោកធូសុតខឯកសារទាំងនោះអាត្មាសូមលើកជាគោលមកថាក្នុងកាលសម័យពុទ្ធសាសនាកន្លងទៅបាន1560ប៉ុន្តែខ្លះថា1200ទេញោមណាជំនាន់ហ្នឹងស្ដេចខ្មែរយើងមានឈ្មោះថាបទុមសូរវង្សបទុមសូរវង្សហ្នឹងគឺជាកូនរបស់ស្រីសឈរស្រីសឈរនឹងគឺជាស្រីអមនុស្សប្រភេទនាគប្រភេទនាគនាគកូវីនាគីវាជាអមនុស្សដែលស្ដាច់ឃើញឈរនៅម្ដុំវត្តវិហារសួរនេះជីព្រះទីនាងនាវាតាមផ្លូវនឹងទៅឃើញនាងនឹងឈរនៅក្បែរមាត់ទន្លេនឹងហើយក៏តដឹងនាងនឹងស្រឡាញ់យកមកនាងនឹងជាប់ជាទេវតាជានាគនោះមកទេបានកន្លែងនោះប្រែคลายទៅជាស្រីសន្ធោចែកដែនដីចលាំងចលាំងធ្លាក់ទៅដល់កំពង់ចាមឯនោះទៅឯវត្តវិហារសួរធ្លាក់មកនៅខាងខេត្តកដាលវិញប៉ិនរឿងឃើញនៅតែនឹងហើយវត្តសិទ្ធោរាជវាំងសិទ្ធោរាជធានីទួលប្រសានចំវត្តសិទ្ធោសប្ដងថ្ងៃនេះ
កន្លែងស្ដាច់កនកន្លែងអីនោះគឺនៅវត្តព្រៃបាំងវត្តម៉ែបាននេះដល់អញ្ចឹងញោមមាតជំនាន់កតុមសូរវង្សនឹងឯកសារខ្លះថាគឺស្ដាច់សូរិយាវរ្ម័នទី2រាប់ពីបឋមនាងនាគមកជាបឋមអក្សរគឺស្ដាច់ជំនាន់ទី11ជំនាន់នឹងឯងព្រះរាជធានីយើងនៅអង្គរដែនដីយើងទំនើបពីសមុទ្រថ្មីថ្មីខេត្តស្រុកអង្គរបរិយខេត្តតាកែវកើតមុនគេដេញទៅខាងបាភ្នំទៅខាងកម្ពុជាក្រមហើយភ្នំកូលែនភ្នំបាយ៉ង់កៅដែលដោះឡើងមុនគេបានខាងកំពង់ស្ពឺឲ្យយើងហ្នឹងដល់អញ្ចឹងទៅក៏វាស្រាប់តែភូមិភាគខាងត្បូងនៃដែនដីមហានគរហ្នឹងមានខេត្តមួយឈ្មោះខេត្តបទាយមាសមានស្ដេចត្រាញ់មួយគ្រប់គ្រងឈ្មោះពញាមេត្រីនៅក្នុងរាជកាលបបាទបទុមសូរវង្សដែលមានប្អូនមួយឈ្មោះពញារងរតនៅស្រុកគេនោះដែលជួដាំដិនជាអ្នកស្រុកសំរោងតងយើងហ្នឹងឯងដែលជួដាំដិនហ្នឹងគឺអ្នកស្រុកសំរោងតងហ្នឹងហើយបានទៅតស៊ូយកនាងហ្នឹងមុខក្នុងដីទៅទីជាប់ដីនៅស្រុកគេហ្នឹងណាហើយអ្នកស្រុកសំរោងតងហ្នឹងមួយទៀតជាវីរៈជនស្នេហាជាតិមួយទៀតគឺដែលជួមាសយើងហៅតែជួមាសឬក៏ហៅតែជួក្រហមកឬហៅថាអ្នកតាក្រហមកហ្នឹងគឺអ្នកស្រុកសំរោងតងហើយដែលហៅតែជួក្រហមកហ្នឹងមកពីដេកនៅក្នុងពហិវត្តសំរោងតងហ្នឹងអាពោះអង្កាច់មាសហ្នឹងវារុំកដល់រុំកទៅបានជាប់អាកកហ្នឹងស្នាមក្រហមហ្នឹងនោះលោកតាសក្រេតវត្តហ្នឹងយកទឹកមកអលាស់ទៅបានពោះហ្នឹងវាលាចេញវិញហើយបានដេកនៅពហិហ្នឹងទៅគេបយលសពប្រាប់ឲ្យទៅកាយកំណប់នៅជ្រុងចេះគាត់បានឡើងទៅគេដាក់សញ្ញាឲ្យគាត់ជីកទៅបានឃើញហັບមួយក្នុងហັບហ្នឹងសិតតមុនកុំអ៊ំអាមគាត់រៀនចេះគាត់នឹងកាលពីបួសនេនទៅរៀននៅវត្តព្រៀលខេត្តកំពង់ធំជាមួយនឹងនេនឡៃនេនឡៃហ្នឹងទៅរៀននឹងដែរមកវិញតាំងខ្លួនធ្វើជាបល័យកងចាក់វាយទៅដើមឃោសនាគេពីកាចេះស្ទឹងត្រែងមកដល់ជ្រោយយងវ៉ាវាយទៅដើមរាជធានីភ្នំពេញដែរប៉ុន្តែវាយយកបានបានតែជួមាសនឹងទប់តែជួមាសហ្នឹងរៀនចេញមកពីវត្តព្រៀលហ្នឹងមកទីបំផុតខ្លាយជាតែជួសង្គ្រាមតែជួបរោរាជក្នុងកាលដែលយើងកើតព្រៀមបទីព្រៀមត្រាំងស្កលរឿងរ៉ាវសង្គ្រាមខ្មែរយើងមុនហ្នឹងបានតែជួមាសហ្នឹងមកជួយហើយតែជួមាសហ្នឹងទៀតនិងខ្ញុំណាស់ដែលជួមាសហ្នឹងទៀតក៏បានរំលោះយកដែលជួយតមួយទៀតនោះដែលជាកូនរបស់ជំនឿចិត្តសម្រែយកមកធ្វើជាកូនសិស្សចំណិតហើយដល់អត់ពីដែលជួមាសហ្នឹងទៅបានដែលជួយតនឹងគ្រប់គ្រងនៅខាងកំពង់ស្វាយកំពង់ធំការពារប្រទេសជាតិហ្នឹងអញ្ចឹងអ្នកស្រុកសំរោងតងយើងនេះជាអតីតៈរបស់អ្នកតស៊ូជំនាន់ដើមតាំងពីដែលជួដាំដិនតាំងពីដែលជួមាសហើយជំនាន់ដែលជួដាំដិនជំនាន់បញ្ញារងហ្នឹងជំនាន់ហ្នឹងគឺបទុមសូរវង្សហ្នឹងស្រាប់តែលឺតំណែងថាសាសនាគេនៅប្រទេសស្រីលង្កានោះមានប្រត្រៃបៃដកដល់អញ្ចឹងនៅប្រទេសខ្លះថាប្រទេសលាវខ្លះថាប្រទេសភូមាមានស្ដេចមួយឈ្មោះធម្មនុរុទ្ធប៉ុន្តែឯកសារខ្លះថាប្រទេសមេឡានគឺប្រទេសលាវធម្មនុរុទ្ធនឹងចាត់ចែងអ្នកប្រាជ្ញឲ្យទៅចម្លងយកប្រត្រៃបៃដកពីគេមកអានឹងចាត់ទៅដាក់អ្នកប្រាជ្ញ20អង្គទៅចម្លងនៅឯឥណ្ឌានោះវត្តមានមីលិននិងនាងកសែនកើតឡើងដេញដោលគ្នាចាក់វាទៀះដឹងច្បាស់ជ្រះថ្លាជាមួយគ្នាកសាងរូបកែវមរកតមួយសង្គ្រាមរត់ចុះរត់ឡើងយកមកដាក់នៅលង្កាហ្នឹងទុកនៅនឹងដែរស្រាប់តែពួកអ្នកប្រាជ្ញខាងលាវខាងភូមិមានហ្នឹងគេទៅចន្លងកពីទៅចន្លងចប់ទៅញោមស្រាប់តែឃើញនៃបកែវមរកតហ្នឹងក៏សុំគេហើយក៏លើកកពីហ្នឹងដាក់សំពៅបើកចេញមកមកដល់កដាលផ្លូវញោមខ្យល់ភ្យុះក្បត់ត្បូងបក់ប៉ាងធ្លាក់មកទៅនៅខេត្តបទាយមាសរបស់ស្រុកខ្មែរយើងស្រាប់តែប្រជាជនគេឃើញយីសំពើមកពីណាធំធំហ្នឹងមកទៅនឹង
គេចោះទៅមើលឃើញបត្រៃ3ដកសរសេរដោយស្លឹកត្រាំងស្លឹករឹតយើងហៅស្លឹករឹតធ្វើពីស្លឹកត្រាំងស្លឹកថ្នោតហើយនឹងក្រាំងមាសក្រាំងប្រាក់និងស្បែកសត្វព្រមទាំងឃើញអ្នកប្រាជ្ញាប្រសងនឹងពពុទ្ធរូបធ្វើពីព្រះកែវមរកតដល់តែឃើញអញ្ចឹងហើយក៏បាននាំគ្នាទាំងហែឡើងគោកឲ្យនិមន្តប្រសងឡើងញោមណាដល់តែលោកឡើងមុននៅគោកទៅហៅអ្នកស្រុកមកមើលទៅគេជ្រះថ្លាស្ដេចពញាមេត្រីឲ្យតំណឹងទៅបទុមសូរវង្សនៅឯអង្គរនោះស្ដេចនឹងក៏ជ្រះថ្លាពេកនាំគ្នាកសាងវត្តជំនាន់នឹង5វត្តអីខ្លះ5ជំនាន់នោះវត្តលង្កាសម្រាប់ដាក់កពីបត្រៃ3ដកវត្តអណាឡោមសម្រាប់ដាក់រោមប្រជុំចាមពាក្យចាមរាមកថារោមប្រជុំចាមរបស់ព្រះសជីដែលជាតួបញ្ញវគីនោះវត្តកែវប្រភ្លើងសម្រាប់តម្កល់កែវប្រភ្លើងវត្តពុទ្ធខោសាចាតម្កល់អ្នកប្រាជ្ញដែលប៉ាងតាមសពើក្នុងម៉ោនឹងឯកសារនិទានខ្លះទៀតថាពុទ្ធខោសាចាលោកមកផ្ទាល់វត្តពុទ្ធមានបុណ្យតម្កល់ព្រះអង្គប្រកែវមរកតដល់អញ្ចឹងពីជំនាន់នោះគេកសាងវត្ត5ធ្វើបុណ្យអញ្ចឹងបានជារាជធានីដែលស្ដេចពញាយ៉ាតយករាជធានីមកតាំងនៅចតុមុខហ្នឹងកសាងវត្ត5តាមលំនាំរឿងហ្នឹងដែរហ្នឹងប្រហែលជាគេធ្វើតាមរឿងហ្នឹងបានវត្តនៅភ្នំពេញដាក់ឈ្មោះដូចរឿងហ្នឹងដែរញោមឲ្យដឹងតំណឹងទៅដល់ស្ដេចស្រុកគេណោះគេដើររកកពីគេប៉ាងសពើទៅឯណារករដឹងថាមកនៅស្រុកខ្មែរគេមកសុំទៅវិញស្ដេចខ្មែរយើងឆ្លាតថាព្រះអង្គឲ្យទៅវិញទៅចាំទូលបង្គំហែមកថ្វាយឲ្យសុំនឹងប្រកតនាម7ថ្ងៃទៀតទេមកឲ្យត្រឡប់មកវិញប្រាប់អ្នកប្រាជ្ញខ្មែរយើងប្រមូលឲ្យអស់គ្នាមកចន្លងកពីចន្លងដាក់ក្រាំងមាសខ្លះក្រាំងប្រាក់ខ្លះស្លឹកថ្នោតខ្លះស្លឹករឹតខ្លះរួចទៅចែកឲ្យគ្រប់វត្តពេញមកស្រុកខ្មែរនឹងចែកគ្រប់កន្លែងហើយអាច្បាប់ដើមទៅឲ្យគេអាច្បាប់ត្រឡប់ច្បាប់ចម្លងយើងមានពេញប្រទេសហៀបហែទៅអុជធូបសុំព្រះអង្គឲ្យព្រះអង្គប្រកែវមរកតព្រះអង្គគង់នៅស្រុកខ្មែរនឹងហើយព្រះអង្គគង់នៅនឹងហើយស្រាប់តែប្រកែវមរកតចេញចូលប៉ុនរាំងសៃព្រិចហ៊ូសំដែងរិទ្ធបរិហាបើអញ្ចឹងមិនបាច់ហែទៅទេហែទៅកពីទៅទៅដល់ប្រទេសភូមានឹងទៅស្ដាច់គេមកទទួលគេសួរថាណាព្រះកែវមិនក៏មិនឃើញព្រះអង្គបានប្រត្រៃ3ដកទៅហើយទុកប្រកែវមកអង្គនៅស្រុកខ្មែរទៅអ្ហាទុកបានប្រកែវមរកតនឹងនៅជាប់ក្នុងបរមរាជវាំងយើងទល់អស់ថ្ងៃនឹងទៅកែវមរកតយើងហៅភាប្រកែវមរកតនឹងគឺនៅទល់អស់ថ្ងៃនឹងទៅរួចប្រត្រៃ3ដកយើងនឹងចាប់ផ្ដើមមានក្នុងស្រុកខ្មែរហើយប៉ុន្តែសិតតែភាសាបល័យទេខិតតែបល័យសពអត់មានចេះអញ្ចឹងពីជំនាន់ដើមនឹងតាចេញទៅរៀនទៅបួសរៀននៅមោពុទ្ធាយោសិទ្ធិភូមិនឹងចេះតែរៀននៅវត្តនេះចេះបន្តិចទៅវត្តនោះចេះបន្តិចវត្តនោះចេះបន្តិចមិនដូចគ្នាដល់មករជ្ជកាលជំនាន់ក្រោយនេះខ្មែរយើងបានទទួលឥទ្ធិពលនឹងមកធ្វើការបកប្រែក្នុងឆ្នាំជំនាន់3រជ្ជកាលគឺព្រះបាទនរោត្តមស៊ីសុវត្ថិព្រះបាទនរោត្តមនិងព្រះសីហនុអញ្ចឹងតាំងពីឆ្នាំ1929 1930ចាប់ផ្ដើមបង្កើតក្រុមជំនុំបកប្រែរហូតដល់ឆ្នាំ1968 69បានចប់អាហ្នឹងគ្រាន់តែចប់ក្នុងការបកប្រែឥឡូវហ្នឹងរឿងបត្រៃ3ដកហ្នឹងចូលមកស្រុកខ្មែរហូរមកតាមរយៈចៃដន្យអញ្ចឹងទេប្រគុណម្ចាស់ឆ្លើយបានប៉ុណេះនៅខ្វះនៅកលាស់តាណារឿងរ៉ាវនេះវែងឆ្ងាយណាស់បានតែសំដែងវែងវែងទៅក្រែងលោយាយតានឹងទៅផ្ទះអស់អត់អ្នកយ៉ាងកាញ់អីហ្នឹងបើអញ្ចឹងទេចុកដៃចុកជើងផងវើវើហីដេកគុននេះមកពីណាពីអង្គនេះទេមកឲ្យឯងទៅផ្ទះទេយ៉ាចុកចកេះចងប់ហើយ
បើអញ្ចឹងទេសំដែងប៉ុណ្ណេះនៅលើនៅលួខ្វះតណាមេតាលៃលោកសៀតសោកបំពេញឲ្យផងរួចបើវែងពេកច្រាប់ចាញ់ផងដូចសំឡនឹងស្លោរួចប្រគេនឲ្យភ្លក់មើលទៅបើខ្វះអំបិលថែមម្ទេសមកត្បាល់ទៀតទៅសំជ្រាបអតិសន្តរង្ខវៈមនីលោកម្ចាស់ដែលមានបញ្ញាឆ្លាតណាស់ញោមនឹងឲ្យឆ្លោយដូចជាគ្មានតាក់គ្មានតលសោះហើយអាត្មាគិតថាមកពីនោះមកដល់នេះនឹងសួរអនុត្តែនឹងឲ្យបះជើងលើក្រែនឹងហ្មងប៉ុន្តែមិនទាន់បះជើងទៀតទេញោមអាត្មាចេះសួរលេចសួរកើតតាំងពីអ្នកឲ្យទឹកញាតញោមអ្នកស្ដាប់នឹងមានប្រមាណទឹកអីឆ្លោយរួចទាំងអស់ហើយបើសិនជាឆ្លោយឆ្លាតអញ្ចឹងទេមានអីទេអនុត្តែសំឡេងអនុត្តែឆ្លោយនឹងមកតាក់ទាញអារម្មណ៍កណាចង់តែឲ្យសួរបន្ថែមទៅហ្មងឥឡូវនេះខ្ញុំប្រកាសណាស្ដាប់បានហើយហូរចូលពុទ្ធកម្ពីបត្រៃបេដកធរអានឹងហូរចូលមកប្រទេសខ្មែរនឹងតាមរយៈដោយអនុថែបានបកស្រាយប៉ុន្តែជាចុងក្រោយនេះលោកថាធរខ្លះហូរតាមរយៈចៃដន្យដោយលោកបានបកស្រាយរយៈចៃដន្យចៃដន្យនឹងចៃដន្យយ៉ាងម៉េចទៅអនុថែមើលសូមបញ្ជាក់ទម្លាក់សេចក្តីតំណឹងបន្តិចទៀតទៅមើលសូមរតនីសំពៅទាំងពីរដែលប៉ាងមកស្រុកខ្មែរនឹងយើងមិនមែនហៅគេឲ្យមកទេវាមកដោយចៃដន្យខ្លួនវាសូមនិមន្តជ្រាបសាធុមកចៃដន្យដោយខ្លួនវានឹងបានន័យថាវាប៉ាងមកបើសិនជាប៉ាងមកបើតាមខ្ញុំប្រកាសណាគិតប្រហែលជាមានអ្នកណាធ្វើឲ្យប៉ាងមកអនុថែមើលសូមបញ្ជាក់ទៅនឹងតិចទៀតទៅមើលសូមរតនីខ្យល់សូមនិមន្តជ្រាបសាធុខ្យល់ឲ្យប៉ាងមកដោយចៃដន្យនឹងដោយសារខ្យល់ហ្នឹងញោមណាហ្នឹងហើយបានន័យថាយើងមិនព្រៀងទុកទេស្រាប់តែធ្វើមកមកណាអាខ្យល់ហ្នឹងវាប៉ើងមកតែម្ដងឥឡូវនេះខ្ញុំប្រកាសណាបានជ្រួតជ្រាបហើយហើយមើលទៅមកហ្នឹងដូចជារៀងច្រើនដែរមើលលោកតាលោកយាយហ្នឹងដូចអាត្មាដែរអត់ដែរញោមអាត្មានេះអាយដខាងក្រោមហ្នឹងក៏ពុំអាចធ្វើទុកដែរហើយអញ្ចឹងប៉ុន្តែដោយសារអនុថែនឹងឆ្លោយព្រោះតាំងពេកហ្នឹងទោះបីធ្វើទុកយ៉ាងណាទុកសិនណាហ្នឹងហើយសួរអនុថែបន្ថែមបន្តិចទៀតទៅសិនមើលអនុថែញាតញោមពុទ្ធបរិស័ទដែលគាត់បានកសាងធ្វើបុណ្យនៅក្នុងពេលនេះមានតាំងពីដង្ហែកម្ពីបត្រៃបេដករួមទាំងអដ្ឋកថាតើបានផលបានអានិសង្ឃបានប្រយោជន៍យ៉ាងណាដែរទៅអនុថែសូមនិមន្តវិសាជនីសួរគេនឹងដូចជាច្រើនពេកឲ្យសូមសួរទៅវិញមកសនួរស្ដាប់មើលមិញហ្នឹងវាឆ្ងល់លើទេអាត្មាមិនតែឆ្ងល់ធေါ်អីជ្រៅទេឆ្ងល់រាក់ទេឆ្ងល់ប្រគុណម្ចាស់ថាអាយដខាងក្រោមរបស់លោកហ្នឹងវាកំពុងទៅធ្វើទុកស្អីគេអាអាយដខាងក្រោមហ្នឹងវាអត់យល់សូមនិមន្តបញ្ជាក់អេអនុថែមកសួរអាយដខាងក្រោមបោះខ្ញុំកណាអេមហ៊ានឆ្លើយទេញោមហើយញោមពិភាក្សាខ្លួនឯងទៅអាយដខាងក្រោមរបស់អាត្មានឹងអីគេហើយមិនហ៊ានឆ្លើយទេអនុថែអនុថែគិតខ្លួនឯងទៅប៉ណ្ណឹងចុះអនុថែបើអាយដខាងក្រោមខ្ញុំកណាជើងកំពុងចុកដែរហើយនឹងអាយដខាងក្រោមស្អីទេអរប្រគុណណាស់អាយដខាងក្រោមនេះបានចំជាអ្នកសំនួនវោហាមែនចេះពាក្យថ្មីមួយទៀតហើយចេះពាក្យថ្មីមួយទៀតហើយញោមណាពាក្យអាយដខាងក្រោមអ
ញោមញាតពុទ្ធបរិស័ទការបកប្រែបត្រៃបៃដកខ្មែរអីគិតថាអាចញាតញោមអាចស្ដាប់តទៅទៀតបានអត់ញោមបើថាមិនបានអាចចប់ញ៉េបន្តិចទៅទៀតទៅចុះញោមណាមិនដែលបានជួបគ្នាមិនដែលបានមកមកម្ដងសំដែងជំនួសឲ្យពេលមិនបានមកមុនមុនញោមញាតពុទ្ធបរិស័ទការបកប្រែបត្រៃបីដកយើងចាប់ផ្ដើមបកកើតក្រុមជំនុំទើបនឹងធ្វើបានមកក្បាលសម័យអាណានិគមបារាំងស្រាប់តែមានបារាំងមួយមកសុំមើលមកសុំមើលឃើញយីអស់ចាមកណាខ្មែរយើងបើគិតមើលទៅល្បីជាងគេពេញពិភពលោកមកពិភពលោកទាំងអស់គ្មានប្រទេសណាហ៊ានប្រែបត្រៃបីដកមុនគេទេមានតែខ្មែរយើងទេពីសម័យស្ដេចរុទ្រវរ្ម័នមាននិយាយថាខ្មែរយើងប្រែបត្រៃបីដកឲ្យចិនទៀតផងណោះចលងជាអសរចិនឲ្យទៀតប៉ុន្តែសម័យនេះមានលឺតំណឹងថាប្រែបត្រៃបីដកនឹងច្បាស់លាស់មុនគេល្បីណាស់ញោមណាប្រទេសណាក៏ហ៊ានធ្វើដែរប្រទេសខ្មែរយើងធ្វើប្រាសាទអង្គរអត់មានទៅចម្លងពីណាមកទេអញ្ចឹងខ្មែរយើងបង្កើតរបស់ខ្លួនយើងរកឃើញឡើងគៀបលើដើមថ្នោតបានទឹកយកមកធ្វើស្គរទៀតមិននឹងជាពិសោតតែមិនបើមួយនឹងដីមួយនៅលើចុងឈើអញ្ចឹងខ្មែរយើងមិនធម្មតាអាប់អាប់ទុកប្រមាណយុប្រមាណថ្ងៃយុមហោបកើតដូចពហុដូចម៉ាំមករបស់ស្អុយគួរតែបោះចោលគេធ្វើហោបកើតអញ្ចឹងខ្មែរយើងនេះអត់មាន delay អត់មានហួសកាលកំណត់អីទៀតណែហើយអញ្ចឹងខ្មែរយើងបរិបូរដោយអ្នកប្រាជ្ញណាស់ពីដើមប៉ុន្តែអកុសលដោយសារសង្គ្រាមច្រើនពេកទៅបានយើងបាត់បង់ឥឡូវញោមញាតដាក់សភៅធរហ្នឹងគឺដើម្បីពង្រឹងពូជអ្នកប្រាជ្ញឡើងវិញព្រោះអ្នកប្រាជ្ញដែលកើតមកប្រាជ្ញឯងឯងតតរៀនសិនហើយរៀនពីណារៀនពីសភៅចំណេះវិជ្ជានៅក្នុងសភៅអ្នកប្រាជ្ញចេញពីកាពីចេញពីសភៅហ្នឹងឯងបើចេញទៅពីសាលាអញ្ចឹងសិស្សចេញពីសាលាហ្នឹងទៅ1000អ្នកប្រាជ្ញទាំង1000ហ្នឹងអត់ទេមកសាលាមានប្រាជ្ញ1ប្រាជ្ញ2ដោយសារអ្នកហ្នឹងអាសាស្រាវជ្រាវណាណាចង់ខ្លាយខ្លួនទៅជាបញ្ញវន្តមើលសភៅចប់1200ក្បាលទៅបញ្ញវន្តហើយហើយញាតិញោមមើលគ្រប់នៅតែបាន1200ក្បាលទៅបញ្ញវន្តហើយបត្រៃបីដកទៅ110ក្បាលហ្នឹងញោមណាតែយើង1200ក្បាលយូរដែរញោមមកឲ្យស្រាប់តែបរាំងនឹងឃើញតែធ្វើបានមួយក្បាលអស់ចាបរាំងសុំធ្វើបន់ឆ្លងមុនគេទៅមួយក្បាលសោះធ្វើបន់ឆ្លងមុនគេដល់តែពេលធ្វើបានចប់សពគ្រប់ទៅបកប្រែចប់ហែមកចប់យកទៅដាក់ប៉ារីសមានលោកសង្ឃនៅប្រទេសដតៃទៀតតាំងពីប្រទេសសេរីលង្កាប្រទេសភូមាប្រទេសអីគេឆ្ងល់ទេអីជាប្រទេសកម្ពុជាហ្នឹងនៅឯណាមើលក្នុងផែនទីហោមិននឹងឃើញផងគេហ៊ានប្រែបត្រៃបីដកដាក់ជាភាសាខ្លួនឯងផងបល័យផងគេក៏ខ្លាំងម្ល៉េះណែគេចង់ដឹងអញ្ចឹងរហូតដល់ពិភពលោកគេរកឃើញប្រទេសខ្មែរយើងគេចម្លងបត្រៃបីដកខ្មែរយើងដាក់នៅបណ្ណាល័យគ្រប់ប្រទេសទាំងអស់ញោមណាហើយយើងកំពុងប្រែសបាយរីហើយធ្វើអត្ថកថាតទៀតវាស្រាប់តែសង្គ្រាមផ្ទុះពីឆ្នាំ70ដល់75អាទេវ័ងវាដាក់អេសសងអងបាញ់ក្លងដាក់មកយើងហ្នឹងក៏វាបាក់បែកគ្នាស្លាប់អីខ្លាយខ្លះស្រាប់តែពី75ដល់79អង្គមអង្គាលទៀតបត្រៃបីដកគេដុតចោលចឹងខ្ទេចនៅសល់ខ្លះគេហែកជក់គេហែកអីវត្តអារាមខ្លាយទៅជាទ្រង់ជ្រូកខ្លាយទៅជាព្រៃរហោឋានសពបែបយ៉ាងស្រាប់តែបែក79មកគេបើកឲ្យមានសាសនារណៈសេសាមគ្គីសង្គ្រោះជាតិកម្ពុជារំដោះមកវិញឲ្យយើងមានសិទ្ធិកាន់ពុទ្ធសាសនារមមើលបត្រៃវិដក្នុងស្រុកខ្មែរទៅបានពាក់កដាលបានអស់ពាក់កដាលបានទៅជប៉ុននៅប្រទេសជប៉ុនគេមានគ្រប់បានបោះពំពីជប៉ុនមកវិញអង្គការជំនួយជប៉ុនឈ្មោះតូអង្គការសូតូស៊ូនិងអង្គការរីសូកូសេកៃ
ជួយបោះពុំផ្សព្វផ្សាយចែកពេញស្រុកខ្មែរនឹងទៀតនៅតែវាមិនគ្រប់នៅតែវាមិនគ្រាន់នៅមានវត្តខ្វះខាតដូចវត្តនឹងខ្វះខាតអញ្ចឹងបានញោមម្ចាស់បុណ្យនឹងក៏លើករមមើលកន្លែងខ្វះចន្លោះឃើញគាត់នាំគ្នាធ្វើដាក់នៅកន្លែងវត្តនឹងអញ្ចឹងទៅរួចអានិសង្ឃអាម៉េចបើយើងនិយាយពីធម្មទាននិងអមិសទានលោកថាអ្នកឲ្យអមិសទាននឹងប្រគេនចង្ហាន់ដល់ប្រសង់ប្រពុតបច្ចេកពុតគង់ត្រួតគ្នាតាំងពីដីរហូតព្រំមលោកច្រើនប៉ុណ្ណឹងយកជាពរឲ្យលោកដូចបដោចេកទៅប្រគេនគេថានៅតែបានបន់តិចជាងអ្នកធ្វើធម្មទានមកគេថាពីគេថាទៀតអញ្ចឹងធម្មទានបានបន់ច្រើនជាងបើយើងនិយាយតាមទស្សនវិជ្ជាលោកខំជឿគេថាសູ້បង្រៀនមនុស្សឲ្យចេះស្ទូចត្រីកុំតែស្ទូចត្រីឲ្យមនុស្សពេលព្រោះបើស្ទូចឲ្យវានៅតែស្ទូចឲ្យរហូតតបង្រៀនវាចេះខ្លួនឯងទៅវាចេះស្ទូចខ្លួនឯងខ្មែរយើងថាបង្រៀនកូនឲ្យចេះដាំបាយទៅគ្រាន់បាយជាងថាដាំបាយឲ្យកូនហូបព្រះពុទ្ធសាសនាថាធម្មទានឈ្នះអស់អមិសទានមានន័យថាបង្រៀនគេឲ្យចេះអញ្ចឹងអ្នកឲ្យធម្មទានឈ្នះអស់ទានទាំងពួងតែមនុស្សដឹងគុណឪពុកដឹងគុណម្ដាយមានការងារមានអីនឹងដោយសារអីអ្នកឲ្យធម្មទានឈ្មោះថាឲ្យគេល្អឲ្យគេខ្លាយជាមនុស្សកតញ្ញូឲ្យគេបានចេះដឹងឲ្យគេមានទ្រព្យសម្បត្តិឲ្យគេមានការងារឲ្យគេបានឋានសួគ៌ឲ្យគេបាននិព្វានឲ្យគេមានបញ្ញាហើយឲ្យរបៀបម៉េចឥឡូវញោមចាំមើលអាត្មារំគាយគេមករៀនសូត្រចេះដឹងពីកពីញោមស្រាប់តែគេទៅចោះទៅចេញទៅគេធ្វើការងារមន្ត្រីរាជការមានយសមានស័ក្តិដូចជាដេជោដាំដិនដេជោមាសដែលរៀនចេញដេជោមាសដែលរៀនចេញពីពុទ្ធសាសនាដែរហ្នឹងដោយសារអីយកលៀបយសទាំងអស់ហ្នឹងដោយសារអីដោយសាររៀនពីកពីបត្រៃបៃដករៀនពីសិភៅញោមអញ្ចឹងយសស័ក្តិហ្នឹងញោមម្ចាស់សិភៅអ្នកឲ្យគេគេរៀនសូត្រចេះដឹងគេត្រឡប់ទៅវិញទៅរកស៊ីចំនួនជួញប្រែខ្លាយជាអ្នកមានទ្រព្យសម្បត្តិទ្រព្យសម្បត្តិនឹងបានពីណាមកញោមអ្នកម្ចាស់សភៅនឹងអ្នកឲ្យគេព្រោះគេរៀនមានចំណេះចេះដឹងគេរៀនសភៅនឹងគេចេះធម៌អាគោរពដឹងគុណពុកដឹងគុណម៉ែខ្លាយជាកូនកតញ្ញូខ្លាយជាមនុស្សល្អក្នុងសង្គមជាតិអាសេចក្តីល្អនឹងបានពីណាមកម្ចាស់សភៅនឹងអ្នកឲ្យគេគេខំដឹងគុណម៉ែដឹងគុណឪគេធ្វើបន់ជូនម៉ែឪគេនាំគ្នាទៅឋានសួគ៌ទាំងវងទាំងវងហ្នឹងទៅឋានសួគ៌ហ្នឹងដោយសារណាម្ចាស់សភៅអ្នកឲ្យគេទៅឋានសួគ៌ហើយគេខំស្ដាប់ធម៌រៀនធម៌បប្រតិបត្តិរស់លួនចេញពីទុកបានទៅព្រះនិព្វានហ្នឹងដោយសារណាម្ចាស់សភៅអ្នកឲ្យគេទៅនិព្វានហ្នឹងហើយអ្នកឲ្យទានបត្រៃ3ដកអញ្ចឹងបានក្នុងគម្ពីរខ្លះលោកពោលថាអ្នកឲ្យទានបត្រៃ3ដកហ្នឹងយើងគិតថាពុទ្ធបូជាមហាដេជោធម្មបូជាមហាបញ្ញោសង្ឃបូជាមហាធនង្គបូជាប្រពុតមានដេជះច្រើនណាស់បានកើតជាចវាយស្រុកចវាយឃុំចវាយខេត្តមន្ត្រីរដ្ឋមន្ត្រីជាស្ដេចបូជាបឋមមានបញ្ញាបូជាប្រសង់មានទ្រព្យធនប៉ុន្តែគេថាកសាងប្រពុតបានអានិសង្ឃយ៉ាងហ្នឹងបើធៀបបត្រៃ3ដកអសរមតួស្មើប្រពុតមួយអង្គអសរមតួស្មើប្រពុតមួយអង្គអសរមតួស្មើប្រពុតមួយអង្គរួចមតួហ្នឹងអសរប្រមាណតួទៅប្រពុតមិនដឹងប្រមាណអង្គទេណាញោមណាខ្លះថាកសាងពហិ 84,000 ទៀតនោះនៅតែមិនស្មើនឹងអានិសង្ឃធម្មទានផងអញ្ចឹងធម្មទាននេះធ្វើឲ្យគេភ្លឺស្វាងធម្មទានធ្វើឲ្យពិភពលោកបានសុខសន្តិភាពធម្មទានធ្វើឲ្យមនុស្សយើងចប់សង្គ្រាមធម្មទានធ្វើឲ្យយើងបានឋានសួគ៌ធម្មទានធ្វើឲ្យយើងចេះស្រឡាញ់គ្នាធ្វើឲ្យយើងលែងខ្វាក់លែងខ្វិនលែងខ្វងលែងទៅនរកកើតដោយសារពុនលឺពុទ្ធសាសនាគឺផ្សាយចេញពីធម្មទានតាមរយៈបត្រៃ3ដកហ្នឹង
អញ្ចឹងអានិសង្ឃអ្នកឲ្យគេបានសុខចម្រើនហ្នឹងអាអានិសង្ឃហ្នឹងត្រឡប់មកបានខ្លួនយើងហ្នឹងយើងហ្នឹងវាសបោមានបញ្ញាយើងដាំពូជបញ្ញាសបោចំណេះឲ្យទៅដល់អ្នកដតីឲ្យគេបានសុខយើងសបោសេចក្តីសុខឲ្យគេបានទ្រព្យយើងសបោទ្រព្យបានមកខ្លួនយើងហ្នឹងឯងពពុទ្ធិស័កនៃយើងជាតិមួយឈ្មោះសទ្ធោតនៈឈ្មោះសធាត់អញ្ចឹងដែរញោមពពុទ្ធិស័កនៃយើងបានជឿកពីបត្រៃបីដកហែដាក់វត្តដតីកាលពីប្រពុតពីបុរាណបានព្រះអង្គកើតឡើងមានបញ្ញាភ្លឺថ្លារររជាតិរហូតបានត្រាស់ជាប្រពុតហ្នឹងក៏អានិសង្ឃធម្មទានដែរព្រះសារីបុត្រដែលប្រកែកចាំណាស់ហ្នឹងក៏អានិសង្ឃធម្មទានដែរសត្វតអ្នកធ្លាប់ជួយជាសត្រាជួយជាប្រដាប់ការពារសត្រាប្រដាប់ចាសត្រាមានរឿងរ៉ាវច្រើនណាស់ប៉ុន្តែសំដែងមិនអស់ទេហើយបើចង់បានដឹងសេចក្តីនឹងឲ្យច្បាស់មានតែផ្លូវមួយយ៉ាងទេគឺអរតនីប្រគុណម្ចាស់មហាថែនឹងឲ្យសំដែងសូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែបានបកស្រាយមកល្មមស្ដាប់បានហើយអំពីបញ្ហាអានិសង្ឃឥឡូវនេះដើម្បីបន្ធូរបន្ថយការហត់នឿយរបស់អនុថែខ្ញុំបកករណានឹងជួយជួយចូលរួមបន្តិចប៉ុន្តែសង្ឃឹមថាអនុថែបន្ទាប់ពីសម្រាកទៅមើលกระดาษនេះអនុថែរង្វាន់លោកតាអាចារ្យហ្នឹងគាត់ទៅសេមកហើយខ្ញុំបកករណាជួយរំលែកសេចក្តីទុកអនុថែឲ្យហុចกระดาษហ្នឹងមកឲ្យកណាវិញចាំកណាសួរញាតញោមរឿងអានិសង្ឃរបស់អ្នកដែលកសាងអដ្ឋកថាក្តីប្រត្រៃបិដកក្តីនេះនៅក្នុងគម្ពីរពុទ្ធសាសនាលោកសំដែងថាបានអានិសង្ឃនឹងច្រើនមិនអាចនឹងគណនាបានទេនឹងច្រើននោះមហាច្រើនណាស់ដោយសារអីដោយសារតែថាព្រះធម៌ក្តីព្រះវិន័យដែលពុទ្ធទ្រង់ត្រាស់ប្រកាសសំដែងមកនេះមានតម្លៃកាត់ថ្លៃមិនបានទេដែលព្រះអង្គទ្រង់បានកសាងរហូតដល់អស់80000 4អសង្ខៃកំរៃ100000កាប់តម្រាប់នឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធអញ្ចឹងហើយបានជាពុទ្ធវចនៈទាំងអស់នេះមុននឹងព្រះអង្គបរិណិព្វានបានផ្ដាំនឹងអនន្តណោះណហន្តទានិភីកវេអាមន្តយាមិវោភីកវេខយវយធម្មាសង្ខារាអបមាទេនសម្បាទេថាបានន័យថាមនាលភិក្ខុទាំងឡាយណហើយឥឡូវនេះតថាគតដាស់តឿនអ្នកទាំងឡាយឲ្យបានដឹងសង្ខារធរទាំងឡាយកើតឡើងហើយនឹងវិនិច្ឆ័យទៅវិញជាធម្មតាអ្នកទាំងឡាយចូលញ៉ាំប្រយោជន៍ទាំងពួងឲ្យសម្រេចដោយសេចក្តីមិនប្រមាទបានន័យថាធរដែលព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងមកហើយឲ្យយើងទាំងអស់គ្នានឹងឯងគោរពប្រតិបត្តិសិក្សាតាមនឹងឯងយកឧបនិស្ស័យទៅរៀងខ្លួននឹងទៅដូចជាមកកន្លែងទៀតព្រះអង្គទ្រង់សម្ដែងថាយូព្រះអង្គទ្រង់សម្ដែងថាព្រះធរឯណាដែលតថាគតសំដែងហើយវិន័យឯណាដែលព្រះអង្គទ្រង់បញ្ញត្តិហើយព្រះធម៌និងព្រះវិន័យនោះជាសាស្តារបស់យើងហើយបានព្រះអង្គទ្រង់សំដែងអំពីអានិសង្ឃដែលនៅក្នុងកាលនោះព្រះសារីបុត្រដែលញាតញោមល្បីថាជាអ្នកមានបញ្ញាឆ្លៀសវៃនោះសារីបុត្រមានបញ្ញាណាស់ប៉ុន្តែលោកនៅតែមានការងឿងឆ្ងល់អំពីអ្នកធ្វើនៅធម្មទានអំពីអ្នកធ្វើធម៌ឬក៏ធ្វើទានអ្វីដែលបានអានិសង្ឃច្រើនទៅទូលសួរព្រះអង្គថាបបពុតព្រះអង្គដ៏ចម្រើនតើបុគ្គលកសាងនៅពុទ្ធវចនៈមានកម្ពីធម៌អាដែលព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងមានបត្រៃបិដកអីហ្នឹងជាដើមតើបុគ្គលនោះបានអានិសង្ឃបានបុណ្យកុសលយ៉ាងណាដែរបានប៉ុន្មានដែរបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាមនាលសារីបុត្រ
រឿងបុគ្គលអ្នកកសាងបត្រៃបិដកធរអាសខាវិន័យដែលព្រះពុទ្ធពីបុរាណបានសម្ដែងមកនេះបានអានិសង្ឃមិនអាចនឹងករណីបាននោះទេបធរដែលតថាគតសម្ដែង 84,000 បឋមខណ្ឌនេះកុំថាឡើយទាំង 84,000 បធមខណ្ឌសូម្បីតែមួយតួអក្ខរៈក៏បុណ្យកុសលនឹងរាប់មិនបានប្រមាណមិនត្រូវពីព្រោះថាក្នុងកាលនោះកាលតថាគតកើតជាតកូលកើតជាតកូលអាមាត្យនោះកើតជាអាមាត្យនឹងបានកសាងទិញនៅសិភៅមួយក្បាលប្រគិនព្រះសម្មាសម្ពុទ្ធចំនួនមុនដល់តែប្រគិននៅសិភៅនឹងទៅបានប្រពុតនោះព្យាកឲ្យអាមាត្យនឹងណាញោមថាអនាគតជាទៅអាមាត្យនឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធមួយអង្គទ្រង់ព្រះនាមថាសមណគោតមណែអាស្រ័យដោយសារឧបនិស្ស័យកសាងនៅកម្ពីពុទ្ធវចនៈនឹងឯងអញ្ចឹងបានន័យថាយើងកសាងបន្តិចបន្តួចបានអានិសង្ឃច្រើនឥឡូវនេះលោកអ្នកម្ចាស់ផ្ដើមបន់ថែមទាំងប្រត្រៃបិដក110ក្បាលហើយរួមទាំងអដ្ឋកថាបន្ថែមទៀតញោមអញ្ចឹងបានបន់បានកុសលច្រើនណាស់ហើយនៅក្នុងនោះលោកបានបញ្ជាក់ថាបុគ្គលដែលធ្វើនឹងអនាគតជាតិទៅរមែងកើតនៅក្នុងនឹងស្លាយទៅជាស្ដេចចក្រពត្តិត្រាធិរាជអស់840កាប់840កាប់នឹងនៅក្នុងនោះបច្ចៈអញ្ចឹងហើយលោកថាមួយក្នុងមួយកាប់មួយកាប់នឹងมันអាចនឹងរាប់បានទេមួយកាប់នឹងគេប្រើគេហៅថាប្រៀបធៀបណាញោមมันរាប់បានទេមួយកាប់នឹងតើអ្នកកលែងខ្លះគេថាឲ្យយកក្របស្ពៃនឹងមករាយនៅផ្ទៃផែនដីមកយោច4ជ្រុងយកក្របស្ពៃនឹងឯងមករយមកក្រក់មកយោច4ជ្រុងទៅហើយក្នុង1ឆ្នាំឲ្យទេវតាចុះមករើសមកក្របយកទៅហើយកន្លងឆ្នាំក្រោយមករើសមកក្របទៀតតើទៅរើសក្របស្ពៃអស់បាទដីមកយោច4ជ្រុងហ្នឹងអាហ្នឹងបានស្មើនឹងមើលកាប់អាហ្នឹងគេប្រៀបធៀបហើយប្រៀបធៀបមួយទៀតថាផែនថ្មកម្រាស់4អាមួយយោច4ជ្រុងហើយក្នុងមួយឆ្នាំឲ្យទេវតាចុះយកអំបោះហ្នឹងមកបោះមកខ្វាច់អញ្ចឹងទៅហោះឡើងទៅលើបាត់ទៅឆ្នាំក្រោយមកបោះថែមមកខ្វាច់ទៀតបោះតលតែសឹកថ្មហ្នឹងឲ្យរិចឲ្យអស់បានស្មើនឹងមួយកាប់ហើយដល់ទៅពេលឥឡូវនេះដល់តែពេលអានិសង្ឃហ្នឹងបាន8400កាប់ហ្នឹងអាហ្នឹងច្រើនប៉ុណាទៅញោមបើសិនជាមកកាប់ហ្នឹងវាប្រហែលហ្នឹងទៅហើយអញ្ចឹងច្រើនណាស់ហើយដល់តែពេលអញ្ចឹងស្ដេចចក្រពត្តិហ្នឹងវាអស្ចារ្យដែរញោមហើយមួយទៀតអានិសង្ឃមួយទៀតនឹងคล้ายទៅជាស្ដេចទេវរាជដែលហៅថាទេសរាជបណ្ដឹងជាស្ដេចនឹងយ៉ាងម៉េចទេញោមនៅក្នុងកាពីនោះអាត្មាវាមិនបានសិក្សាច្បាស់លាស់ដែរណាហ្នឹងគេដាក់ថាទី1ហ្នឹងស្ដេចចក្រពត្តិត្រាធិរាជទី2ស្ដេចទេសរាជនឹងឯងស្ដេចទេសរាជហ្នឹងគ្រប់គ្រងនឹងឯងបាន9អសង្ខ័យ9អសង្ខ័យហើយញាតញោមដឹងហើយពាក្យថាអសង្ខ័យហ្នឹងលោកឲ្យទៅសេលេខ1ហើយដាក់លេខ0ហ្នឹង140 0ហើយនឹងឯងស្មើ100អសង្ខ័យដល់ទៅពេល90អសង្ខ័យមិនដឹងជាយ៉ាងណាញោមវាច្រើននោះវាហួសច្រើនទៅហើយអាហ្នឹងអានិសង្ឃហើយដល់ទៅពេលនោះទៀតក្នុងនោះលោកសម្ដែងទៀតថាបន្ទាប់អំពីស្ដេចទេសរាជនឹងហើយនឹងបានទៅជាស្ដេចអឺ
ព្រាហ្មណមហាសាលកើតនៅក្នុងព្រាហ្មណមហាសាលហ្នឹងមានសម្បត្តិរួមទាំងមានប្រាជ្ញាឆ្លៀសវៃនឹងឯងអស់9អសង្ខៃទៀតបន្ទាប់អំពីសាព្រាហ្មណមហាសាលហើយកើតនៅក្នុងកហបតីមហាសាលទៀតហើយបន្ទាប់អំពីកហបតីមហាសាលហើយទៅកើតនៅក្នុងទេវលោកទាំង6ជាន់មានចាតមហារាជកាតាវតឹងជាមាតសិតាបរិនមិតវសវតីហ្នឹងអស់9អសង្ខៃទៀតហើយដល់ទៅពេលចុកទៅអំពីទេវលោកទាំង6ជាន់នោះបានមកកើតក្នុងឋានមនុស្សយើងនេះឯងជាអ្នកសម្បូរទៅដោយប្រាជ្ញាកើតក្នុងតកូលខ្ពស់ជាអ្នកបរិបូរទៅដោយបុណ្យកុសលជាអ្នកចូលចិត្តស្រឡាញ់បុណ្យស្រឡាញ់កុសលជាអ្នកប្រកបទៅដោយចិត្តសមាទិដ្ឋិនិងអាស្រ័យដោយសារតែបុគ្គលនោះបានកសាងនៅគម្ពីរធម៌អាសខាវិន័យរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងអញ្ចឹងអានិសង្ឃហ្នឹងច្រើនណាស់ញោមប៉ុន្តែរឿងច្រើនរឿងតិចហ្នឹងញាតិញោមវោះវោះចិត្តខ្លួនឯងផងញោមណាអាហ្នឹងដូចជាយើងធ្វើស្រូវអញ្ចឹងឧទាហរណ៍ថាមហិច្ឆតានឹងបាន5តោនអាណាមហិច្ឆតានឹង5តោនល្អប៉ុន្តែមិនប្រកាសថាធ្វើស្រូវមហិច្ឆតា5តោននេះបើជួនកាលនឹងយើងមិនបានថែរសាដាក់ជីដាក់ទឹកអីវាចុះមកក្រោមនឹងវាក្រោម5តោននឹងវានៅតែ2តោន3តោននេះអញ្ចឹងក៏មានដែរយ៉ាងណាបុណ្យកុសលរបស់យើងក៏អញ្ចឹងយើងវាស់ស្ទង់យើងទៅតាមចេតនាទាំង3មានបបចេតនាមញ្ញៈចេតនានិងអបរចេតនាឬក៏ហៅថាអបរាបរចេតនាបើយើងមុនធ្វើក៏ជ្រះថ្លាពេលកំពុងធ្វើនឹងក៏រីករាយជ្រះថ្លាពេលធ្វើរួចហើយក៏មិនស្ដាយក្រោយនៅតែជ្រះថ្លាទៀតអាហ្នឹងពេញតែហ្មងហើយសម្បត្តិដែលអាត្មាបានសម្ដែងហ្នឹងញាតិញោមសង្ឃឹមញញឹមទុកចុះប្រកាសជាបានញោមខានទេអត់បានអាត្មាទេញោមណាហ្នឹងហើយបានញោមអ្នកធ្វើនឹងឯងឥឡូវនេះអនុត្តែប្រហែលជាប្រហែលជារៀងស្រួលខ្លួនតែហើយអនុថែនឹងហើយសូមអធិប្បាយស្រាយនៅសំណួរសេចក្តីរបស់លោកតាអាចារ្យហ្នឹងគាត់បានសួរនឹងហើយសូមបញ្ចប់នៅបទទេសនាជូនពរញាតិញោមបន្ថែមហើយខ្ញុំបករណាសូមលាមុនហើយសូមនិមន្តអរតនីនិមន្តកណាអបគុណណាស់អាចនិមន្តចុះទៅមុនក៏បានដែរញោមញាតិពុទ្ធបរិស័ទថ្ងៃនឹងបានជួបឯជួបសម្ដីថ្មីប្រហោះរបស់ប្រគ្រូភ្នំកងរៃកំពង់ឆ្នាំងនេះធ្លាប់តាំងសិលនៅភ្នំកងរៃនឹងវិជាគុណពេញប្រកាយយើងមកបច្ចេកមិនចេះអស់សត្វតាញាតញោមធ្វើស្រូវមហិច្ឆតាឯណាបាន5តោនដឹងខ្ទេចញោមញាតនៅស្រុកនេះព្រះគោញោមដឹងគោស្រុកយើងចាញ់គោកំពង់ឆ្នាំងនេះចាញ់ដាច់ទេមកគោខាច់កំពង់ស្ពឺអត់ចេះពាក់ស្បែកជើងទេគោកំពង់ឆ្នាំងចេះពាក់ស្បែកជើងដូចញោមមិនជឿទេចាំមើលថាអាទេដឹកមកមានក្អមមានចក្រានណែងអណោមកហ្នឹងអត់ទៅមើលគោពាក់ស្បែកជើងបកាយគោកំពង់ឆ្នាំងហើយប្រគុណម្ចាស់ខ្ញុំកណាឆ្ងល់អញ្ចេះចង់សួរបន្តិចឮថាញោមញាតធ្វើស្រូវមហិច្ឆតាបាន5តោនខាងព្រៃវែងសពថ្ងៃគេល្បីពូជស្រូវណាំបូងអាហ្នឹងគេថាផ្លែដូចគេក្រាលប៉ុន្តែមានស្រូវមួយបែបនោះពូជតែ3កតាំងឯងប៉ុន្តែមនុស្សហូបបានច្រើនគ្នាមើលចង់សួរមួយសំណួរហ្នឹងតើស្រូវអីគេប្រគុណម្ចាស់
នោះបងឲ្យខ្ញុំអនុថែបកមកឲ្យខ្ញុំកណាសុំលីឲ្យឥឡូវអត់ព្រមទៀតបកមកសួរមកសំណួរស្រូវ3កតាំងហើយធ្វើបានប្រមាណតែអត់ស្គាល់កតាំងផងដឹងកតាំងអីផងអនុថែសុំប្រគិនសំណួរម្ដងទៀតស្ដាប់ឲ្យច្បាស់ប្រយ័ត្នតែឆ្លើយខុសអត់មានរង្វាន់ទេស្រូវនឹងតែ3កជើឬ3ល្អីឯងប៉ុន្តែមនុស្សនឹងហូបបានច្រើនណាស់ពូជស្រូវនឹងពូជចម្លែកតើពូជស្រូវអីសូមនិមន្តឆ្លើយនោះពូជស្រូវអីបើឆ្លើយត្រូវបានរង្វាន់បីល្អី3កជើប៉ុន្តែមនុស្សគ្រប់គ្នានឹងបរិភពមិនចេះអស់ប៉ុន្តែមុនឆ្លើយដើមគេរង្វាន់អនុថែមានអីទេកែវចានអីក្បាក់អីហ្នឹងនិមន្តឆាន់យកអនុថែហើយលោកថាអីនឹងពូជអីញោមហ៎ញាតញោមណាដឹងបបោះប្រយងអាត្មាផងហ៎ញោមហ្នឹងហើយបើស្រូវ3កជើ3កតាំងអីបរិភពនឹងមិនចេះអីអត់មិនអស់សោះស្រូវអីអាហ្នឹងប្រហែលជាស្រូវសលៃឯហ្នឹងហ៎ញោមហ៎ឆ្លើយស្រូវសលៃអនុថែស្រូវសលៃក៏មិនមែនស្រូវសំឡៃក៏មិនមែនស្រូវគោក៏មិនមែនដែរហើយមិនមែនផ្កាខ្ញីមិនមែនសមាលីមិនមែនរំដួលដោដីមិនមែនស្រូវថ្មបាឡាផ្ដៅបាក់រត់ឬក៏កៅ262អីទេអត់ទេសូមនិមន្តឆ្លើយម្ដងទៀតលោកញោមមិនមែនស្រូវអីទេអនុថែមទេរាប់រោស្រូវបើមិនមែនស្រូវហុកប្រមាណហុកប៉ណៃទេមើលស្រូវអីឥឡូវស្រូវខ្សាយមែនស្រូវខ្សាយក៏មិនមែនស្រូវតណើបដែរលោកមែនស្រូវខ្សាយមិនមែនស្រូវតណើបស្រូវអីទៅញោមអើយហោមឃើញតែអនុថាឲ្យតល់ហើយគ្មានបានវាន់ទេសឡប់នៅទឹកទី2អត់ចាំបាច់អាបិទរាប់5ស្វ័យប្រវត្តិសឡប់ឯងស្រូវ3កតាំង3កជើសុំសួរមន្តីទីនេះសួរកូននាងខាងក្រុមអាកជើកជើហ្នឹងភាសាបាលីគេថាម៉េចបីដក3ដកប្រែមកខ្មែរថាម៉េចញោមប្រែថាកជើ3ដកហ្នឹងប្រែថាកជើកច្រែងប្រែថាល្អីហើយអាល័យនឹងផ្ទុកអីបើ3ដកប្រែថាកជើប្រែថាល្អីប្រែថាកច្រែងកជើនឹងផ្ទុកអីធម្មតាខ្មែរយើងតែកជើផ្ទុកស្រូវហើយប៉ុន្តែពូជស្រូវខ្មែរយើងពូជស្រូវហូបតែមួយឆ្នាំអស់ពូជស្រូវព្រះហូបមួយអាយុមកអស់ទេអញ្ចឹងព្រះអង្គបានទុកពូជស្រូវឲ្យយើង3កជើនោះគឺស្រូវវិន័យមួយកជើស្រូវប្រសូតមួយកជើស្រូវអភិធម្មនឹងមួយកជើញាតញោមណាខ្វះពូជយកទៅមកខ្ចីពូជពីនឹងប្របាស់យកពីវត្តនឹងទៅដាំពេញផ្ទះពេញស្រុកពេញភូមិហូបមិនអស់ទេហូបរស់ជាតិនឹងហើយស្រូវព្រះពូជស្រូវព្រះទេស្រូវព្រះញោមណាអរគុណណាញោមញាតបានសួរសំណួរក្នុងទីនេះប្រគេនពរប្រគុណម្ចាស់ឲ្យលវលរហូតពីមុនទេកម៉ោយទំនេរថាព្រះធរទាំង84000ធម្មខណ្ឌហ្នឹងគេរាប់អាម៉េចបានដឹងថាមកធម្មខណ្ឌគេចង់ឲ្យសួរមហាថែវិញឆ្លើយប្រាឥឡូវហ្នឹងញោមមកពាក្យធម្មខណ្ឌនិងកថាខណ្ឌដូចគ្នា
ពាក្យធម្មខណ្ឌនិងកថាខណ្ឌបើញោមមិនស្ដាប់តន់ស្ដាប់អត់យល់ទេអញ្ចឹងញោមចាំមើលអាត្មាឧទាហរណ៍ឧទាហរណ៍កថាខណ្ឌមុនយើងនិយាយពីដើមត្នោតដើមត្នោតមានកំពស់អញ្ចេះស្លឹកអញ្ចេះផ្លែវាមកអញ្ចេះគេយកមកធ្វើអីធ្វើអីអញ្ចេះចប់ដើមត្នោតខណ្ឌមួយចប់បន្ទាត់និយាយពីដើមកោម្ដងអញ្ចឹងអាដើមត្នោតមិញហ្នឹង10 20បន្ទាត់មិនសំខាន់ទេសំខាន់ចប់ពីដើមត្នោតមកចូលដើមកោអញ្ចឹងដើមត្នោតស្ឹកហ្នឹងគេហៅមកកថាខណ្ឌដល់ឡមកចូលដើមកោនិយាយពីដើមកោនឹងដើមកោនឹងជាដើមណាពីតូចសំណុកដាំចេះចេះមកផ្លែវាគេយកធ្វើខ្នោយធ្វើអីចឹងមកហើយចុះបន្ទាត់មកប្រជាជនចូលចិត្តដាំដើមកោដើម្បីឲ្យខណ្ឌទៅចប់ពីរឿងដើមកោហ្នឹងគេនិយាយពីស្រូវម្ដងអញ្ចឹងអាប្រយោគមួយនិយាយពីដើមកោប្រយោគមួយនិយាយពីស្រូវអត់ពាក់ទងគ្នាទេអាហ្នឹងកថាខណ្ឌដោយខ្លួនដើមកោមកកថាខណ្ឌដើមត្នោតមកកថាខណ្ឌស្រូវមកកថាខណ្ឌក្នុងកថាខណ្ឌនិងធម្មខណ្ឌហ្នឹងមានឃ្លាធំធំនឹង3ប្រយោគធំទី1គឺប្រយោគមេប្រយោគមេហ្នឹងគឺប្រយោគក្តោបរួមណាញោមឧបមាថាដើមត្នោតជារុក្ខជាតិដោះនៅស្រុកខ្មែរអាហ្នឹងប្រយោគមេដើមត្នោតជារុក្ខជាតិដោះនៅលើដីខ្មែរហើយប្រយោគលំអិតប្រយោគទី2ប្រយោគលំអិតដើមត្នោតជាដើមមានរាងមូលមានពណ៌អញ្ចេះស្លឹកអញ្ចេះអញ្ចេះអានឹងលំអិតពីរឿងដើមត្នោតនឹងប្រយោគលំអិតប្រយោគមួយទៀតគឺប្រយោគគ្រប់គ្រងប្រជាជនខ្មែរចូលចិត្តទឹកបានផលប្រយោជន៍ពីដើមត្នោតគេស្រឡាញ់ចូលចិត្តដាំដើមត្នោតអានឹងគេគ្រប់គ្រងដើមត្នោតអញ្ចឹងក្នុងកថាខណ្ឌឬធម្មខណ្ឌមួយមានប្រយោគ3គឺប្រយោគមេប្រយោគលំអិតនិងប្រយោគគ្រប់គ្រងអញ្ចឹងក្នុងពេលណាយើងនិយាយពីស្អីមួយចប់នឹងហៅមកកថាខណ្ឌហើយឥឡូវយើងនិយាយពីសាលានិយាយពីសាលាចប់បានយើងលែងនិយាយពីសាលាយើងនិយាយពីពហិម្ដងអាហ្នឹងចប់មកកថាខណ្ឌធម្មខណ្ឌដូចគ្នាចឹងដែរយើងនិយាយពីសិលសិលហ្នឹងមានសិល10មានសិល5មានសិល8ណាអ្នកធ្វើសិលទៅនរកនៅទៅឋានសួគ៌អ្នកដាច់សិលទៅនរកទៅអីអោយអស់មកសិលហ្នឹងចប់ទៅមកប្រយោគទី1ទី2ហ្នឹងជាប្រយោគមេជាប្រយោគគ្រប់គ្រងប្រយោគលំអិតរឿងសិលហ្នឹងអាហ្នឹងនៅតែក្នុងកថាខណ្ឌមួយដែរទេនៅក្នុងធម្មខណ្ឌដែរទេដល់តែចប់ពីសិលលែងនិយាយឲ្យចូលទៀនម្ដងហ្នឹងគេហៅមួយធម្មខណ្ឌធម្មខណ្ឌនិយាយពីសិលដល់តែនិយាយពីទៀននិយាយពីក្នុងទៀនហ្នឹងលំអិតពីទៀនហ្នឹងទៀតហើយគ្រប់គ្រងពីទៀនហ្នឹងទៀតរហូតដល់អស់ពីទៀនហ្នឹងលែងនិយាយពីទៀននិយាយពីរឿងអីណាអានិសង្ឃស្ដាប់ធម៌ម្ដងឬក៏ឈប់ពីទៀនហ្នឹងទៅនិយាយពីណែវិជាវចៈឬសមាធិម្ដងយ៉ាងចុះអញ្ចឹងអាទៀននេះគេហៅមកកថាខណ្ឌវានិយាយពីទៀនមកកថាខណ្ឌនិយាយពីរឿងសមាធិហោនិយាយពីបុណ្យហ្នឹងប្រយោគមេគេថាបុណ្យហ្នឹងគឺជាអំពើកុសលប្រយោគលំអិតបុណ្យហ្នឹងមានប្រមាណយ៉ាងប្រមាណយ៉ាងប្រយោគគ្រប់គ្រងអ្នកធ្វើបុណ្យទៅការិណាអីអីចឹងមកគេឆ្លាញ់បុណ្យកន្លែងអីចឹងទៅអាហ្នឹងមានប្រយោគធំធំ3ហ្នឹងគ្រប់គ្រងគ្នាចឹងទៅដល់តែពេលចប់ពីរឿងបុណ្យហ្នឹងខណ្ឌចប់ចុះបន្ទាត់និយាយពីរឿងបាបម្ដងអាបុណ្យហ្នឹងមកកថាខណ្ឌមកធម្មខណ្ឌបាបមកធម្មខណ្ឌហ្នឹងធម្មខណ្ឌគេរាប់អញ្ចឹងញោមអត់មានវាស់ឃ្លាវាស់ប្រយោគដោយអក្ខរៈដោយបាបដោយគាថាទេញោមណាធម្មខណ្ឌហ្នឹងកថាខណ្ឌដូចគ្នាហើយលោកតាលោកយាយសមាទានសិល8ហើយសមាទានសិល5ទៀតបានឬទេអាហ្នឹងមានគ្រប់ខែគ្រប់ស្រុកគេសួរអញ្ចឹងគ្រប់កន្លែងនិយាយតាមមកពីផ្ទះមកហ្នឹងគេឲ្យលុយ800មកដល់វត្តគេឲ្យ500ទៀតតើលុយហ្នឹងវាចុះទៅវិញឬក៏វាកាន់កើនឡើងញោមនៅផ្ទះនោះកូនចៅជូនឲ្យបាន800មកដល់ហើយមកដល់វត្តនេះគេឲ្យបាន500ទៀតទទួលយកអា5ទៅលុយនឹងវាធ្លាក់មក5អីឬក៏វារត់តកើនសល់នឹងវាអញ្ចឹងដែរសល់5គេឲ្យឈ្មោះថានិចសល់ជានិចថ្ងៃណាក៏យើងកាន់ដែរសល់5នឹងនោះដល់តែថ្ងៃ8មានសល់2
សាល5ផងសាល8ផងយើងកាន់ទាំងពីរតើខ្ញុំយើងធ្វើការពីក្រសួងតើអាហ្នឹងនោះពេលព្រឹកយើងកាន់ក្រសួងនេះពេលថ្ងៃក្រសួងនោះបានលុយទាំងពីរបានអានឯសងទាំងពីរហ្នឹងឯងបើដាច់សាល5សាល8ក៏ដាច់ដែរពីព្រោះវាខ្វះ5មិនគ្រប់8បន្តឡើងមាន5ដែរអញ្ចឹងខ្ញុំឯងបើខ្ញុំកាន់សាល8ហើយមកសមាធិសាល5អាសិក្ខាបទ3ខាងចុងកុំឲ្យតែដាច់វានៅទាំង5នៅទាំង8នឹងវាមិនដាច់ទេខ្ញុំអត់ដាច់ទេពីព្រោះសិលញាតខ្ញុំនៅលើចេតនាទេអញ្ចឹងបើចេតនាយើងតាំងជាទួសិលហើយសមាធិមួយថ្ងៃ10 20ដងក៏អត់អីដែរដាច់ភ្លាមសមាធិភ្លាមវិញក៏បានទេផងនោះប៉ុន្តែមិនមែនធ្លាក់សិលទេខ្ញុំណាអត់មានប្រពុតសំដែងថាកាន់សិល8ហើយមកកាន់សិល5វាធ្លាក់មក8ធ្លាក់មក5តាមអត់មានទេអា5នឹងក៏សមាធិជីនិចណាពុននិចសិលនឹងក្នុងថ្ងៃសិលក៏មានដែរពុពាថានិចនិចចាំងនឹងជាយាវជីវៈអានឹងគេដាក់ពាក្យនឹងក៏មកយើងច្រឡំហើយគេលែងថាបញ្ញសិលគេហៅនិចសិលហើយនៅតែច្រឡំទៀតនិចសិលថ្ងៃណាក៏មានដែររាប់ទាំងថ្ងៃ8ថ្ងៃឧបោសថនឹងផងដែរអញ្ចឹងអត់អីទេញោមជួយសមាធិគេក៏បានដែរដោយតែយើងហូបបាយអញ្ចឹងហូបបាយពីផ្ទះមកអស់8ចានហើយមកដល់វត្តបាន5ចានថែមទៀតហើយមានធ្លាក់អីណាវាមានអាការៈកើនឡើងទេប៉ុននោះញោមញាតជ្រាបប៉ុណ្ណឹងចុះហើយចឹងល្មមចប់ប៉ុណ្ណេះហើយញោមណាប៉ុនកសលដែលកើតឡើងទាំងអបាលមានសូមប្រគេនដល់បករណាប្រគុណម្ចាស់គ្រប់ព្រះអង្គដែលគង់ក្នុងទីនេះក៏ទិសកសលផលប៉ុនដល់បករណាប្រគុណម្ចាស់គ្រប់ព្រះអង្គដែលបានបូជាតស៊ូពលីជីវិតដើម្បីបបហេតជាតិបបហេតសាសនាវរៈជនវរៈនារីស្នេហាជាតិសត្យានីសត្រាដែលបានតស៊ូបូជាពលិតបូជាពលីជីវិតដើម្បីការពារជាតិសាសនាហើយបានអនិច្ចធម៌ទៅនោះសូមទទួលអធិមនុញ្ញផលក្នុងទីនេះ